្រប់ត្រលើជាតិស្ករមិនទាន់ដល់14កុម្ភៈផងណាយនឹងបៃហ្វឺនដឹកដៃគ្នាសាងភាពរ៉ូមែនទិកបាត់ក្រោយពីអ្នកកំឡោះណាយណផាត់និងស្រីស្រស់បៃហ្វឺនភីមឆនុកប្រកាសទំនាក់ទំនងស្នេហាជាមួយគ្នាមកគេឃើញតារាប្រុសស្រីមួយគូនេះទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនក្នុងនិងក្រៅប្រទេសជាពិសេសមហាជនម្នាក់ៗតែងទន្ទឹងអត់មើលពីរូបភាពផ្អែមល្ហែមរបស់អ្នកទាំងពីររហូតមកដល់កាលពីថ្ងៃទី12ខែកុម្ភៈឆ្នាំ2023កន្លងទៅស្រាប់តែធ្វើឲ្យមហាជនរំភើបចិត្តមិនស្ទើរនោះទេបន្ទាប់ពីគូស្នេហ៍ថ្មីថ្មោងមួយគូនេះបានបង្ហាញរូបភាពផ្អែមល្ហែមកាន់ដៃគ្នាទៅញ៉ាំអាហារជប៉ុនយ៉ាងរ៉ូមែនទិកនៅភោជនីយដ្ឋានមួយកន្លែងលើពីនោះអ្វីដែលមហាជនចាប់អារម្មណ៍គឺអ្នកកំឡោះណៃណផាត់បានប្រគល់បាច់ផ្កាកុលាបយ៉ាងស្រស់ស្អាតជូនទៅតារាស្រីបៃហ្វឺនដែលធ្វើឲ្យអ្នកគាំទ្រឃើញហើយចង់លើកជាតិស្គាល់ទន្ទឹមនឹងនោះងាកទៅមើលស្រីស្រស់បៃហ្វឺនវិញក្រោយពីអ្នកកំឡោះស្ពាល់ខូចណៃប្រគល់បាច់ផ្កាយ៉ាងស្រស់ស្អាតតារាស្រីរូបនេះពិតជាមានក្តីរំភើបចិត្តនិងរីករាយជាខ្លាំងដែលគ្រាន់តែសង្កេតមើលទឹកមុខខណៈដែលនាងនៅជាមួយណៃក៏ដឹងច្បាស់ថាស្រីស្រស់រូបនេះពោពេញដោយក្តីសុខផងដែរ។